មិត្តភក្តិខ្ញុំសួរថាចុះមិនឯងមកធ្វើការរោងចក្រអញ្ចឹងខ្ញុំក៏ឆ្លើយមកវាថាឥឡូវវាធ្លាក់ការងារដល់អញ្ចឹងរកការងារមិនបានស្វត់ស្វែងរកការងារថ្មីអញ្ចឹងណាដល់ពេលការងារធ្លាក់ហើយខ្ញុំចាប់ផ្ដើមដាក់ពាក្យទៅធ្វើការនៅស្រុកក្រៅអញ្ចឹងតមកដាក់ពាក្យរួចហើយក៏អស់លុយចេះតិចដែរហើយណាមួយក៏ចំថ្ងៃសង្គ្រាមទៀតដល់អញ្ចឹងគេបិទច្រកជាដែនទៅយើងលែងបានទៅរកស៊ីស្រុកគេអញ្ចឹងបន្ទាប់ពីជីដែងគាត់បិទច្រកលែងឲ្យចេញទៅក្រៅប្រទេសដល់អញ្ចឹងខ្ញុំក៏ស្វត់ស្វែងរកការងារថ្មីគឺរករោងចក្រនឹងតែម្ដងហើយបើចាំការងារមួយកន្លែងគឺតម្រុំតែបានការងារមួយមួយរៀងពិបាកបន្តិចដឹងស្រាប់ហើយស្រុកយើងដល់ពេលឡៃរលុយលែងបានក៏គេសុតស្វែងទៅឡើងទៅពេញអស់ហើយនៅស្រុកក៏ស្ងាត់ដល់អញ្ចឹងខ្ញុំក៏ពិបាករកការងារធ្វើដែរបន្ទាប់ពីជីដែងគាត់បិទមកខ្ញុំក៏ស្វត់ស្វែងរកការងារបន្ទាប់មកខ្ញុំចូលធ្វើការងារសំណង់បន្ទាប់ពីការងារសំណង់ខ្ញុំធ្វើបានប្រហែលប្រហែល6ខែបន្ទាប់ពីចេញពីការងារសំណង់6ខែហើយបានខ្ញុំចាប់ផ្ដើមចាប់ផ្ដើមមកចូលធ្វើការងាររោងចក្រហ្នឹង។